អូនសម្លឹងមើលឃើញមិនឆ្ងាយអំពីបរមរាជវាំងរបស់យើងនេះទេ ព្រះករណាសាយពិសេស ល្អខ្លាំងណាស់ឆាប់មានបន្ទូលប្រាប់បងមកតើមន្ត្រីកាបដីមួយណាតែមានកូនស្រីធ្វើឲ្យព្រះអនុជរបស់បងនេះសពរិយហតីបងនឹងនាំខុសគ្នាម្ដងកាលមេបាចាស់ទុំទុកបីនៃគេប្រពន្ធគាត់ជាអ្នកពេជ្រកែកងបន្ទូលសូរកាយ៉ាងណាតាំងពេជ្រអនុត្រាបងហ៊ានធ្វើសពគ្រប់បែបយ៉ាងណាអូន មកចាំបងទូព្រះមុខទូថ្វាយទៅចុងនាងនោះឈ្មោះបតុមបុផលក្រាបទូល បតុមបផលតើបតុមបផលមួយណានៅក្នុងក្រុមរាជវាំងនេះជាមន្ត្រីមួយណាដែលមានកូនស្រីឈ្មោះបតុមបផលតើគេជាអ្នកណា បតុមបុផលនោះគឺជាអគ្គមហេសីរបស់ទ្រង់ណា ចៅតាបងលេងសើចចាំអូននេះໄວបើប៉ុណ្ណេះហើយមិនគូលេងសើចជាមួយនឹងសម្ដេចព្រះនេះទេឆាប់តែនិយាយប្រាប់បងមក ទូលព្រះបង្គំប្រតិពន្ធព្រះមហេសីរបស់ព្រះអង្គក្រាបទូល អង្គភាពអាចៅណាមួយដងទៅពីរដងហើយនេះបញ្ជាក់ន័យថាឯងកំពុងតែមើលងាយបច្ចេកស្នារបស់អញហើយមួយដងពីរដងអើយអាពិតជាគុំបានការអាហ៊ានប្រពោហាឡក់លើយ៉ាលេជីបែកញ៉ាមួយដងពីរដងអើយអាពិតជាគុំបានការអាហ៊ានប្រើភាសាភាសាលอกលេលេជាលបែកញ៉ាព្រះដីយើងគិតថាគិតថាឯងមិនមែនជាក្មេងញ៉ាតិចឯងហ៊ានលលេលេញ៉ាលោកយើងជាមហាសត្វ ចាំបងចាក់ទ្រាសរវង យ៉ាងម៉េច ទ្រង់ជាក្សត្រមួយអង្គប្រកបដោយទស្សវិនរាជធម៌ហេតុអីព្រះអង្គព្រមព្រៀងលើកមហេសីរបស់ព្រះអង្គឲ្យទូព្រះគុំហើយបែជាខឹងឆ្លោតតតងដូចជាគ្មាននឹងការខំទេត្រូវ អាចៅរឹកឯងទៅឲ្យឯងខឹងតែឯងតែពាក្យសម្ដីតែឯងនេះព្រឹងទីមកឯងទៅអញចឹង ឥឡូវមិនដូចជាក្មេងលេងម្ចាស់បងចាំទ្រាសរវង យ៉ាងម៉េច ទ្រង់បានព្រមព្រៀងលើកព្រះនាងបន្ទុំបុផលឲ្យទូព្រះបង្គំហើយបែជាខ្យល់ខឹងច្រឡតតងដូចជាគ្មាននឹងការខំទេត្រូវ យកមកប្រកាសអត់ត្រូវចាំបានតែខាង ត្រង់ តែ ឯ ឯង ង